សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាច្បាស់ហើយអនាគតស្វាមីពេជ្រសូលីកាមិនមែនជានីកូទេនៅមុននេះបន្តិចតារាចម្រៀងវ័យក្មេងស្រកក្រោយរបស់ផលិតកម្មរស្មីហងមាសពេជ្រសូលីកាបានបង្ហាញមកគូស្នេហ៍ពិតប្រាកដជាលើកដំបូងនៅលើគណនី IG របស់ខ្លួនតារាស្រីដ៏ស្រស់ស្អាតនេះបានបង្ហោះរូបជាមួយបុរសសង្ហាកាត់ចិនស្បែកសភ្នែកតឹងតឹងជាមួយសារខ្លីថា With Future Pro ដែលក្នុងចេតនាថាបុរសរូបនេះអាចជាអនាគតស្វាមីរបស់នាងក្នុងនោះដែរមានប្រិយមិត្តជាច្រើនបានចូល comment បន្ថែមទៀតថាបុរសម្នាក់នេះជាគូស្នេហ៍របស់នាងអ្នកខ្លះក៏បានដាក់ជាសញ្ញាសួរចង់ឲ្យមានការបញ្ជាក់ឲ្យច្បាស់ថែមទៀតថាត្រូវជាអ្វីឲ្យពិតប្រាកដយ៉ាងណាក្តីយើងនឹងរងចាំមើលថាតើពេជ្រសូលីកានឹងបង្ហាញសកម្មភាពអ្វីខ្លះទៀតជាមួយបុរសដែលមិនទាន់ស្គាល់ឈ្មោះនេះនឹងរងចាំការបង្ហាញទំនាក់ទំនងឲ្យកាន់តែច្បាស់ជាងនេះថែមទៀតកន្លងមកពេជ្រសូលីកាតែងត្រូវបានអ្នកគាំទ្រគូកងចាគូកងជាមួយតារាចម្រៀងវ័យក្មេងនីកូព្រោះតែអ្នកទាំងពីរសម្ដែងរួមគ្នាយ៉ាងស័ក្តិសមដូចជាគូស្នេហ៍ពិតពិតជាហេតុនាំឲ្យអ្នកគាំទ្រចង់ឲ្យវាខ្លាចជាការពិតកន្លងទៅម្ចាស់បតតាមដានក៏តែងបង្ហោះរូបផ្អែមល្ហែមជាមួយនីកូព្រមជាមួយសារបង្កប់អត្ថន័យដូចគូស្នេហ៍ដែលកាន់តែធ្វើឲ្យអ្នកគាំទ្រគិតថាអ្នកទាំងពីរជាគូស្នេហ៍មែនទែនតែពេលនេះអ្វីអ្វីហាក់បានបញ្ជាក់ថាអនាគតស្វាមីពេជ្រសូលីកាមិនមែននីកូឡើយចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងប្រធានបទចាអនាគតស្វាមីពេជ្រសូលីកាមិនមែនជានីកូទេចានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នេះខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នេះខ្ញុំដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនេះខ្ញុំសូមអរគុណសូមគោរពលា